សូមស្វាគមន៍មកកាន់ហាងមី Flash You រដ្ឋសភាបានឆ្នាំផ្ដល់សពលភាពតំណាងរាស្ត្រមណ្ឌលខេត្តកណ្ដាលចំនួន2រូបរដ្ឋសភាប្រកាសសពលភាពអាយ៉ដាមចាប់ម៉ុចនិងអាយ៉ដាមទេពសុធីជាតំណាងរាស្ត្រមណ្ឌលខេត្តកណ្ដាលចំនួនសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងអាយ៉ដាមប្រាក់សុខុនដែលបានសុំលាលែងទៅកាន់តួនាទីថ្មីនៅព្រឹទ្ធសភាសពលភាពនេះធ្វើឡើងនៅក្នុងសម័យប្រជុំរដ្ឋសភាលើកទី2នៃទេកាទី7នៅព្រឹកថ្ងៃទី25ខែមេសាដឹកនាំដោយសម្ដេចរដ្ឋសភាធិការថបដីខួនសដារីប្រធានរដ្ឋសភាកម្ពុជាអាយ៉ដាមចាប់ម៉ិចនិងអាយ៉ដាមទេពសុធីត្រូវធ្វើសេចក្ដីប្រណិធាននៅព្រះបរមរាជវាំងមុនចូលកាន់តួនាទីជាតំណាងរាស្ត្ររថយន្ត4គ្រឿងបុកបន្តកំទុយគ្នានៅឃុំយាយម៉ៅពេជ្រនិលរថយន្ត4គ្រឿងបានបុកបន្តគ្នាបណ្ដាលឲ្យមនុស្ស12នាក់រងរបួសធ្ងន់ស្រាលដោយសារតែរថយន្តធុនធំឡើងចំណោតអត់រួចករណីគ្រោះថ្នាក់ចរាចរណ៍បានកើតឡើងនៅថ្ងៃទី25ខែមេសាឆ្នាំ2024នេះវេលាម៉ោង 12:31 នាទីនៅលើផ្លូវជាតិលេខ4ចន្លោះគីឡូម៉ែត្រលេខ103-104ភូមិទី6ឃុំយាយបើកពេជ្រនិលស្រុកភ្នំស្រួចខេត្តកំពង់ស្ពឺករណីគ្រោះថ្នាក់ចរាចរណ៍នេះដែរគឺកើតឡើងរវាងរថយន្តនិងរថយន្តចំនួន4គ្រឿងបានបុកបន្តកន្ទុយគ្នាបណ្ដាលឲ្យគ្រោះថ្នាក់មនុស្សនិងខូចខាតសម្ភារៈរងរបួសមនុស្សចំនួន12នាក់ក្នុងនោះធ្ងន់8នាក់ករណីនេះកម្លាំងនគរបាលស្រុកភ្នំស្រួចកំពុងសម្រួលចរាចរណ៍នៅកន្លែងកើតហេតុចំពោះចរាចរណ៍អាចធ្វើដំណើរបានមួយខាងស្ទាក់ចាប់បានសាច់ក្របីបង្កកខូចគុណភាពមកពីប្រទេសឥណ្ឌា74តោនរថយន្ត3គ្រឿងលួចដឹកសាច់ក្របីបង្កកខូចគុណភាពចំនួន175កេសទម្ងន់3500គីឡូក្រាមដែលក្រុមឈ្មួញលួចនាំចេញពីប្រទេសឥណ្ឌាបង្កប់បន្លំជាមួយនឹងទំនិញថង់ផ្លាស្ទិកត្រូវបានក្រុមការងារសាខាកបបខេត្តព្រៃវែងស្ទាក់ចាប់បាននៅតំបន់2នៅក្នុងភូមិសាស្ត្រស្រុកបាភ្នំខេត្តព្រៃវែងមន្ត្រីជំនាញបានរកឃើញសាច់ក្របីបង្កកទាំងអស់នោះពុំមានវិញ្ញាបនបត្របញ្ជាក់គុណភាពនៃប្រទេសនាំចេញការវេចខ្ចប់និងដឹកជញ្ជូនពុំបានត្រឹមត្រូវការរក្សាទុកពុំត្រឹមត្រូវតាមស្តង់ដារបច្ចេកទេសកម្រិតសីតុណ្ហភាពពុំត្រឹមត្រូវនាំឲ្យសាច់ប្រែប្រួលបាត់បង់គុណភាពសមាជិកបានដុតកំទេចចោលសាច់ក្របីបង្កកទាំងអស់នេះដើម្បីកុំឲ្យមានការចរាចរចូលទីផ្សារដែលអាចបណ្តាលឲ្យប៉ះពាល់ដល់សុខភាពអ្នកប្រើប្រាស់ក្រសួងការងារប្រកាសឲ្យពលរដ្ឋខ្មែរទៅធ្វើតេស្តជំនាញនិងតេស្តភាសាជប៉ុនផ្នែកការងារភោជនីយដ្ឋានក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបានប្រកាសឲ្យពលរដ្ឋខ្មែរទៅធ្វើតេស្តជំនាញនិងតេស្តភាសាជប៉ុនដើម្បីបានទៅធ្វើការនៅប្រទេសជប៉ុនផ្នែកភោជនីយដ្ឋានដោយទទួលបានប្រាក់ខែខ្ពស់លោកហេងសួររដ្ឋមន្ត្រីក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបានឲ្យដឹងថាតាមការជូនដំណឹងរបស់ក្រសួងយុតិធម៌នៃប្រទេសជប៉ុនបានបញ្ជាក់ថាការធ្វើតេស្តជំនាញនិងតេស្តភាសាជប៉ុនផ្នែកការងារនៅភោជនីយដ្ឋានតាមរយៈប្រព័ន្ធកុំព្យូទ័រធ្វើឡើងនៅថ្ងៃទី11 12 21ថ្ងៃទី22 28 29និងថ្ងៃទី30ខែឧសភាថ្ងៃទី6ថ្ងៃទី7ថ្ងៃទី10ថ្ងៃទី15និងថ្ងៃទី16ខែមិថុនាឆ្នាំ2024នៅវិជាស្ថានអភិវឌ្ឍវិស័យអប់រំដែលការចុះឈ្មោះធ្វើតេស្តមានតម្លៃ$33លក្ខខណ្ឌចុះឈ្មោះធ្វើតេស្តជំនាញនិងតេស្តភាសាជប៉ុនគឺចាប់ពីអាយុ17ឆ្នាំឡើងទៅដោយមិនគិតពីកម្រិតវប្បធម៌ឡើយហើយចំនួនបេក្ខជនដែលអាចទទួលដើម្បីស្នើសុំធ្វើតេស្តគឺចំនួន100នាក់ក្នុងមួយខែចំណែកប្រធានបទឬក៏វិជ្ជាសាសម្រាប់ការធ្វើតេស្តផ្នែកការងារនៅភោជនីយដ្ឋានរួមមានអនាម័យចំណីអាហារការរៀបចំអាហារនិងការផ្តល់សេវាកម្មសម្រាប់អតិថិជននាវាទេសចរខ្នាតធំមួយគ្រឿងចូលចតនៅខេត្តព្រះសីហនុ
នាវាទេសចរខ្នាតធំមួយគ្រឿងបានចុះចតនៅកំពង់ផែស្វាយ័តក្រុងប្រសិននុនៅថ្ងៃទី24ខែមេសាឆ្នាំ2024ផ្ទុកភ្ញៀវទេសចរចម្រុះជាតិសាសន៍និងនិវឹកចំនួន713នាក់មកលេងកំសាន្តនៅប្រទេសកម្ពុជារយៈពេលមួយថ្ងៃរបាយការណ៍បានឲ្យដឹងថាបន្ទាប់ពីបានចុះចតក្រុមការងាររួមទាំងអាជ្ញាធរនិងសមត្ថកិច្ចគ្រប់ផ្នែកបានទទួលបដិសណ្ឋារកិច្ចទទួលភ្ញៀវទេសចរនឹងរៀបចំរសាសន្តិសុខសវត្ថិភាពជូនភ្ញៀវគ្រប់កន្លែងដែលភ្ញៀវទេសចរទៅទស្សនាយ៉ាងជោគជ័យទុកដាក់បំផុតនាវាទេសចរនេះគឺមានសញ្ជាតិបាហាម៉ាមាននិវឹកចម្រុះជាតិសាសន៍40សញ្ជាតិស្មើនឹង353នាក់ក្នុងនោះមានស្រី89នាក់ផ្ទុកភ្ញៀវទេសចរចំនួន360នាក់មានស្រី183នាក់មាន27សញ្ជាតិសូមជម្រាបថានាវាទេសចរខ្នាតធំមួយគ្រឿងនេះបានចេញពីប្រទេសវៀតណាមមកចូលចតនៅព្រះសីហនុនិងបន្តដំណើរទៅកាន់ប្រទេសថៃសូមអរគុណចំពោះការគាំទ្រហងមាស Flash News